bạn lọc ổn ổn thế này nâng dân miền cam vị thi mối cho hai thằng cam vị thi đất tây si từ ngọt khné ai dân cặp bông từ nơi một tấn khởi thà từ phía một tấn cứ xa hơn nát chẳng hiểu thọt ở mở ai mà nếu màu tràm mà lời ấy dân chập màn tây tây rock pi cơ ba bà nơi hàng xa mà cỡ thấu mà bà mũi tròn pi cơ lỗ bà ai dân thuê nó cứ thuê cả đất tây được biết bò rán dân miền ok ละกระไรละกระไรให้มีปลายกรอดสลักกรอดยังสำหรับหยอดโจขนมนั่งอยู่มวยสลักกรอดไอ้ยังมีตึกมะริดบ่าสำหรับจุลวะยังมีอันลวะจีจีบ่าโจยังจะหลบดะทองพลาสติกมาโคตรคุณภาพวิตาอ่ะนี่คือจีเครื่องยังมาซ้อมเอาเมียนมะริดเมียนบีเจเมียนสกอร์ติดติดไอ้นั่งอัมเบลสำหรับปลาไหลเองอ่างไอ้ยังดด cả đập nâng dân nâng thuê ca rung cho môi nâng stop chết đã cảm thấy và stop chết và dân đã tray chỗ ai dân nỉ ai dân bật đầy bị cào tiệt ok đang hạt xì cào ở thế dân chạm mời từ ngọc khné chạm chén chạm dân phượt từ ngọc khné ok pro chạm đam dân lấy dân lấy nhưng mà đừng gì hello everyone is up như bò tê này mà hello everyone so today we are arrive at the Seng Village Siem Reap province. Yeah, and today we will like grill, make a grill free to eat together. So that we have like some material, like the lemon, lemongrass, and like salt, and like salt, pepper, sauce. Salt, pepper. Yeah, we will make together. So we the leaf as well. Yeah, yeah, and. Yeah, so wait to like have a look together. Yeah. Okay, now let's start. Okay, this is the class and we have a cock, a cocola, big cola. Cola from Thailand. Yeah. Yeah. And today I will introduce you my new team, my new member, Mr. Virya, that you can go to subscribe him. What's your name? YouTube? My YouTube channel is Mr. Virya. So thank you very much for your yes. I will link his channel in the description. But young nung thua tụi ông hai video này anh nung miền được không channel được bọc cọt phong đá bằng phong ai từng mơ được không channel bọc cọt để chui con tro cọt phong này con mình cũng đang tham bằng cái channel mũi tự tung nung cảm thấy bọc cọt rồi ngày nắng chân channel bọc cọt khi nung này là không description hay chui con tro cọt phong cọt mua tham Mr. Virya tại channel bọc cọt cọt đã mua tham ấy Miss Mr. Virya. Mr. Virya. Got dễ khóa thôi chứ ba thế thì ra got đạt got như vậy nha. Mr. Virya. Yeah. Okay. Bà đồng bó nè lỡ dân chập đang bà lá đây xa trái thống dân bà lá dân miền bà lá thì mỗi dân trái chặt bà lá là nông trái anh ấy thơ được biết nhóm bóng bó nè thơ được biết xếp nhóm mà đăng tế tại anh ấy như thơ được biết được biết tiếc nhóm mà cái bếp hút một bếp mai sắp nữa dân bà ràn bà ràn dân này nông trái được dân rồi trái bán nhưng trái thơ mà hộp ngành nông niệm chi cả bảy mà cha sinh sinh cả cơ số năm nhà đó bằng phụ
ជាតិខ្មែរយើងយុវជនយុវនារីយើងសឡាញ់ដូចថាជាតិមាតុភូមិសឡាញ់អសរសាសឡាញ់អសរសិលឬក៏ខំប្រឹងធ្វើយ៉ាងណាក៏អោយភ្លេចខ្លួនចងចាំចំណុចនៅអត្តសញ្ញាណជាតិរបស់យើងទៅបីទៅដល់ទីណាក៏ដោយនៅតែគិតថាជាខ្មែរទៅបីទៅដល់ទីណាក៏ដោយនៅតែគិតថាជាខ្មែរខ្ញុំរំលឹកអតីតកាលលីលំនឹងរឿងកំសត់ពូជធ្លាប់តែមានបាយខ្លាយមកជាអ្នកអត់មានឋានៈនៅទីសកលធ្វើការមិនខ្លាចហត់ This is lacroix bang phone. Lacroix ang lấy thằng mấy? Lamb leaf. Lamb leaf. ដំដាក់អំរិតអត់ឡាហែមលែសំបានខ្ពងខ្ពស់ព្រោះជាពូជអ្នកខ្លាំងពូកែយើងគឺជាពូជពងអ្នកសាំងប្រាំងជ័យតមកច្រើនចំនួនមានឈ្មោះល្បាញល្បីដូនឃើញដាក់ភ្លើងចាប់ដើមឆេះហើយបងប្អូន ថាសរៃធ្មេញវាអត់ស្រួលតិចចឹងតែមិនវាទៅធ្មេញទៅខ្ញុំអត់ចូលជួយធ្មេញរឹងមែនដោយសារតែត្រីនេះធ្មេញវាជាប់នឹងពេកធ្វើឲ្យយើងខ្ញុំអត់ចូលយើងត្រូវលះធ្មេញចេញសិន ដំណែងនឹងស្នាដៃវប្បធម៌សិល្បៈដែលមិនអាចនឹងកាត់ថ្លៃបើគុំតែបែកបាក់ទាស់តេងខ្វែងគំនិតបែងចែកនៅបាក់ពួកមិនឈរលើអព្យាក្រឹតគិតតែផលប្រយោជន៍ធ្វើនៅរឿងទុច្ចរិតម្លេះយើងនឹងរងរឿងជាងប្រទេសដែលនៅជិតកាវីភ្នាជូនជន់ប្រុសស្រីយើងត្រូវតែគ្មានខ្មៃ ហើយទឹកដីខេមរាទៀងអូគ្នាអោបនដាំកាវើយើងដល់សកម្មភាពចាប់ដើមមានអីចង់មកយើងចាប់ដើមចង់ខ្ញុំអ្នកទុបបងឯអ្នកចង់ឥឡូវយើងដាក់គ្រឿងត្រូវក្នុងនឹងសិននេះគឺជាការធ្វើលើកដំបូងទេយើងមិនដែលអានធ្វើពីមុនមកទេ ខ្ញុំផ្លាត់តែឃើញប៉ាខ្ញុំក៏ធ្វើតែខ្ញុំភ្លេចហើយតាំងពីខ្ញុំនៅតូចម្លេះអញ្ចឹងខ្ញុំចាប់ដាំរៀនធ្វើតាមគាត់នេះក្បួនបុរាណដែរយើងបិទដីបិទអីអានេះដើម្បីការពារឆ្ងៀមពីផ្សែងហើយនឹងបាត់ចេញរសជាតិតាមខ្យល់អស់ទៅចូលដល់ចូលដៃចូលដល់ប្រដំដល់ជន់ប្រុសស្រី មិនឲ្យសង្ឃេដតៃមកមើលងាយជាតិខ្មែរយើងបានឡើងបច្ចុប្បន្នកាលកំពុងតែបន្តហាក់ដូចជាត្រូវបណ្ដាសាមកច្រើនដំណរៀសនៅតែរងទុកគ្មានក្តីអំណរអ្នកមានក៏កាន់តែមានឯអ្នកក្រក៏កាន់តែក្រ រឿងរ៉ាវជាច្រើនត្រូវលាក់ជាអាចកំបាំងអ្នកណាដែលចង់ដឹងត្រូវចាត់ទុកថាជាខ្មាំងឯយើងអ្នកទុនខ្សោយយើងបានដាក់រឿងហើយសំខាន់យើងដូចអ្វីដែលយើងបាននិយាយអញ្ចឹងយើងបានដាក់ដីរឿងហើយតែដីហ្នឹងវារបេះអស់ហើយយើងមិនអាចទុកដីឲ្យជាប់បានទេដីនេះដីខ្សាច់យើងមិនមែនជាដីឥដ្ឋបើមិនជាដីឥដ្ឋយើងអាចបិទជាប់ហ៎ពេលដែលយើងដុតឆ្អិនហើយយើងយកមកបោកភោងវាខ្ចាយចេញអស់ឲ្យដីហ្នឹងអត់ជាប់ត្រី ឃើញឥឡូវយើងដុតតាមធម្មតាតែប្រគួនគេធ្វើគេយកដីដែលឥតហ្នឹងណាបាទដីឥតហើយសំខាន់មួយទៀតអូយើងអស់ហើយប្រុសជួយរកអស់ថានតិចមកបោជាយ៉ាញ់អានេះមានអ្វីនឹងតតាំងពួកគេណាស់មានអំណាចគឺអត់តែឆេះច្រើនមិនយូរឆេះណាកម្ដៅវាដុតវាក្ដៅទៅក្ដៅក្ដៅងុំងុំឆ្អិនឯងដូចស្ងោអញ្ចឹងតែជាអ្នកខ្លាំងសាប
ព័ត៌មានខ្លះចូលអព្យាក្រឹតផ្សព្វផ្សាយព័ត៌មានដល់ប្រជាតែរឿងពិតខ្លះធ្វើដើម្បីក្រពះដើម្បីប្រយោជន៍ក៏លេងគិតចាក់ខ្សែឲ្យលើកជើងផ្សាយតែរឿងដែលប្រឌិតចំណាច់អក្រិតជនដែលមានអ្នកការពារទោះរឿងធំប៉ុណ្ណាបើមានខ្នោគឺពិតជារួចទោសរួចខ្លួនមិនជាប់គុកគ្រប់ពេលវេលាចំណាច់ជនរងគ្រោះបានត្រឹមតែក្រំគ្រាកវៃផ្ញើជូនជនប្រស្រីយើងត្រូវតែគ្មៀតគ្មៃខែទឹកដីខែមរាទាំងអស់គ្នាបាទថាឃើញថាក្រុមការងារយើងបានកំពុងតែរកអស់ស្វាស្វែងរកអស់ខ្លាំងណាស់ដើម្បីយកមកដុតត្រីមួយនេះបាទខ្លាចខ្លាចឆៅបាទយើងដាក់ឆៅឲ្យលឿនណាមួយពេលវេលាយើងមានកំណត់ផងយើងខ្លាចញ៉ាំអត់តន់តិចទៀតយប់ហើយឥឡូវម៉ោង 7:06 ហើយឯតាកាមេរ៉ាយើងវាមានឡូឡៃយើងអាចថតទៅល្ងាចឬកន្លែងដែលគ្មានពន្លឺបានច្រើនបាដែរអង្គលើអង្គលើទៅបាទនឹងគឺជាវើវើឈ្នុកទ្រូដែលយើងនឹងយកទៅចងត្រីសម្រាប់ដុតដើម្បីយកមកញ៉ាំទាំងអស់គ្នាបាទវើនឹងគេហៅវើឆ្នុកទ្រូមានបងប្អូនមួយចំនួនប្រហែលជាអត់ស្គាល់ទេជាពិសេសគឺអ្នកដែលនៅទីក្រុងភ្នំពេញបាទបាទសូមអញ្ជើញចងដូចតនេះគឺល្ខោនខោលបាទបងប្អូនខ្ញុំអត់ចេះរំទេចេញទៅមិនខ្ចីគាត់ខោនខោលផងអីហោអោបុនដាំកាវៃបដាំដល់ជន់ប្រនាងខ្លោចបន្តិចមិនអោយសាំងគេដោតៃមកមើលងាយជាតិខ្មែរយើងបានឡើងពេលជួបអ្នកធំមានអំណាចអ្នកតូចឈោអោបដៃផិតភ័យព្រោះតែខ្លាចញ័របុកពោះដូចជាជួបតោកំណាចមិនហ៊ាននឹងហាស្ដីព្រោះពួកគេជាបិសាចអ្នកធំផោមស្អុយថាក្រអូបមិនហ៊ាននឹងដើរចេញខំប្រឹងឈប់បើកស្រូបខ្លាចគេមិនអោយរស់ខ្លាចគេមិនអោយហូបសុខចិត្តសំងំស្ងៀមទោះជាត្រូវគេរំលោភបើចង់កែសង្គមត្រូវហ៊ានបញ្ចេញគំនិតកុំខ្លាចញញើតខ្មែរយើងទាំងឆ្ងាយចិត្តរួមគ្នាជាកម្លាំងប្រឆាំងប្រជាមិត្តតាំងចិត្តឲ្យខ្លាហានហើយពួកយើងកុំភ័យផិតត្រូវយល់មិត្តភូមិនេះឲ្យច្បាស់អ្នកណាគឺជាចៅហើយអ្នកណាគឺជាម្ចាស់ធៀបពិតជាអ្នកណាមកពីណាតណាខ្លះពួកយើងត្រូវតែដឹងពីប្រវត្តិសាស្ត្រពួកយើងត្រូវតែដឹងពីប្រវត្តិសាស្ត្របាទដល់ពេលនេះម៉ោង6ហើយ6ហើយបាទយើងកំពុងតែញ៉ាំនៅសល់ពាក់កណ្ដាលទៀតបាទត្រីយើងសល់ញ៉ាំអស់ហើយមួយទៀតយើងទុកញ៉ាំស្អែកទៀតស៊ីប៉ាស៊ីប៉ាទៅទៅដល់អត់សូវច្បាស់ដោយសារយើងអត់មានកាមេរ៉ាមែនយើងមានតែ3នាក់ហើយប្រាប់មិនបានទេយើងសង្កេតជួយស៊ីទាំងអស់គ្នាខិចវិចនៅក្នុងសត្វយំតាមព្រៃនេះទៀតសំបុកសំបុកវានៅនឹងដាក់ទេសភាពបឹងនៅថតដូចអាលិនមួយទៀតអត់ថតស្អាតទេសភាពដូចអត់មានថ្ងៃលិចមកមែនអត់មានថ្ងៃលិចមកណាអឺលក់យើងហ៎លក់នេះក៏ប៉ិចំនួនកុំឲ្យហាមពោះណាខ្ញុំញ៉ាំជាមួយលក់ខ្ញុំអត់ញ៉ាំទេពោះខ្ញុំញ៉ាំបងទៀតកូនគេដាក់លក់ដើម្បីកុំឲ្យឈឺពោះតាThank you.
chắc chắc bị đám trời bên này. Ôi bà bãi rô xìm phê bàn. Là lỡ cổ á, bơm chân châm tế ôi mẹ xì tế. Đạch bụi trời ôi. Dạ mùi lỗi cho ngài nhé. Cái lụa ra này chế ra mỏng hiện có phải nhằm bà lai không rồi bà lai không đảm ao hay hay bà chúng bố trái này dân tinh nơi ở xa ở ta bằng bay riêng chiêng này bay môn riêng đấy ở dưới một hai là hả bạn anh tinh đồng lại ở đôi chiều và toàn tiết chúng bùi năng câu ca và môi toàn đi bà chẳng mong bọn này thua nhằm bàn ập tiết cái bao rồi lên cái nút đi. Ai vậy? Rồi anh sẽ phlom chung cho nhỏ sân. Phlom phải ha. Phlom á. Lập heo hay. Ọt ai vậy? Chung việc lại chung đi tỉnh phải dành phòng rồi à.